ខ្ញុំចង់ឲ្យបងប្អូនមើលហាងទៅអានេះរីម៉ូហាងនេះបងប្អូនណាចាអានេះស្ទើរហាងថ្លៃបងប្អូនទៅលើនេះនេះក៏ដូចគ្នាដែរអើយចាខាងនេះបងប្អូនចាខាងនេះចាមើលខ្យល់ទៅបងប្អូនខ្យល់នេះហាងថ្លៃហាងនេះហាងថ្លៃមែនទេខ្យល់មែនទេបងប្អូនខ្យល់ណាចានេះបងប្អូនឃើញទេហាងនេះឃើញបងប្អូនវាដាក់ថា VR open អញ្ចឹងនិយាយថាហាងនេះវាបើកទេប៉ុន្តែវាដោយសារដូចខ្ញុំនិយាយកាលមុនអញ្ចឹងគេបាំងណាបងប្អូនគេបាំងអញ្ចឹងបាំងកញ្ចក់ដើម្បីកុំឲ្យដូចថាមានគេវាយកញ្ចក់វាយអីចូលលួចអញ្ចឹងណាកាលពីសម័យដំបូង pandemic បងប្អូនចាអូខេបងប្អូននេះហាងទឹកអប់បងប្អូន door ចាហាងទឹកអប់ល្បីមានល្បីដែរបងប្អូនចានេះខាងនេះ downtown ចាបងប្អូននេះឃើញទេចាខាង downtown អានេះហាងធំមួយខ្ញុំដើរកាត់ហាង Apple បងប្អូនចាំខ្ញុំដើរកាត់ហាង Apple ចាំខ្ញុំកន្លងចូល Apple ឲ្យបងប្អូនមើលតម្លៃកុំព្យូទ័រតម្លៃទូរស័ព្ទណាបងប្អូនចានេះហាងបងប្អូនអូអានេះbrand របស់វា Door បងប្អូនប៉ុន្តែមិនមែនទឹកអប់ទេបងប្អូនហាងនេះហាងកាបូបហាងគ្រឿងចាហាងស្បែកជើងហាងកាបូបចាហាងស្អាតបងប្អូនតែហាងកលីពេកខ្ញុំមិនហ៊ានចូលទេមើលខ្ញុំសាច់ចាបងប្អូនខ្ញុំសុំគេថតឥឡូវគេថាថតបានទេអញ្ចឹងខ្ញុំអាចចូលបានទេបងប្អូនណាចាពីព្រោះអីដូចថាហាងគេអញ្ចឹងគេតម្លៃគេ secret បងប្អូនគេអាចបើកប្រាប់តម្លៃជាចំហអញ្ចឹងណាខាងនោះបងប្អូនហាងកបោបងប្អូនចាហាងកបោខាងនោះក៏ថ្លៃបងប្អូនកបោវាក៏សុទ្ធថ្លៃទាំងអស់តែខ្ញុំចូលបើសិនជាចូលគ្រប់ហាងច្រើនណាបងប្អូនឥឡូវខ្ញុំដើរកន្លងមកជុំសិនឥឡូវចាំមើលថ្ងៃណាមួយបងប្អូនចង់មើលអី specific ចាំបងប្អូនប្រាប់ខ្ញុំមកចាំខ្ញុំដើរចូលថតមួយអញ្ចឹងណាបងតែឥឡូវកន្លងមកជុំមើលធម្មតាសិនណានេះហាងកបោបងប្អូនហាងកបោไปហាងនេះលកាដៃចាអានេះក៏កបោដែរបងប្អូនតាដឹងមកអីខ្លះបងប្អូនខ្ញុំអត់សូវស្គាល់អាហាងកបោតំណើបបងប្អូនកបោខ្ញុំ Michael Kors អស់បងប្អូន Michael Kors ល្វីវ៉ាថនថោកអីហ្នឹងអូខេតែអាហាងកបោអស់នេះថ្លៃខ្ញុំអត់ស្គាល់ទេបងប្អូនអូយ៉ាលុយផាត់បើគេសន្តិសុខគេឈរមើលនៅហ្នឹងគេហេអដៃដែរអូខេអានេះវាស្អីគេទៀតទៅចេះអូអានេះ brand នេះក៏ brand ថ្លៃដែរបងប្អូនតែខ្ញុំអត់ស្គាល់ទេអត់ស្គាល់ brand ណាចានេះនិយាយពីកៅអៅវិញខ្ញុំចប់ហើយបងប្អូនកៅអៅវិញខ្ញុំពាក់តែកៅអៅគេហៅថា Ross បងប្អូន Ross ហាងកៅអៅរបៀបលក្ខណៈដូចថាកៅអៅមិនមែនកៅអៅមកទឹកទេតែថាកៅអៅគេឡៃឡុងបងប្អូនកៅអៅថ្មីប៉ុន្តែឡៃឡុងខ្ញុំជួយខ្ញុំឆែកមើលអានេះផ្លែតមើលអូនេះហាងបងប្អូនហាងនេះធំណាហាងធំស្អាតតែខ្ញុំមិនដឹងអាចចូលបានអត់ maybe no ចានេះមើលពីក្រៅបានណាចាមើលcònមើលការតុបតែងមើលរបៀបរបស់វាក៏ដឹងតែថ្លៃដែរបងប្អូនហើយដឹងតែថ្លៃបាត់ហើយកៅអស់នេះសាក់ស៊ូគេមើលគេឲ្យចូលថតអត់សាក់ស៊ូគេសិនគេឲ្យចូលអត់អូ
Oh, hi. Good. Is it possible for me to just walk around? We're recording around. Is it okay? I said I'm not looking for buy anything, but more honestly, I just wanna record for my YouTube channels. Oh, no, we No? cannot, unfortunately. It's okay, no worry. But definitely the outside. I saw you already walk by. That's why I say, Awesome. okay, just wanna check if I can. I know. Awesome. Thank you so much. Yeah, thank you. Alrighty. Have a good Bye. day. ចាឃើញបងប្អូនអញ្ចឹងឥឡូវខ្ញុំឲ្យបងប្អូនឃើញហ៎សម្រាប់ហាងក្លីបអញ្ចឹងបងប្អូនភាគច្រើនគឺគេឲ្យយើងចូលទេព្រោះអីហាងកៅអៅនេះដូចថាគេផ្ដាច់មុខបងប្អូនអូខ្ញុំដើរហួរឲ្យបងប្អូន shit ត្រឡប់ទៅមេស៊ីវិញខ្ញុំដើរហួសមេស៊ីបាត់ហើយហាងកៅអៅនេះបងប្អូនសិតតែរបៀបថាកៅអៅគេ design ផ្ដាច់មុខបងប្អូនអញ្ចឹងគេឲ្យយើងថតប្រៀបដែរគេខ្លាចយើងយកទៅច្រឡំម៉ូដច្រឡំអីអញ្ចឹងបងប្អូនអញ្ចឹងណាចានេះចេះអីអូខេយើងអាចថតបានខាងក្រៅចេះគេថាអូខេយើងអាចថតបានម៉ូដមកខាងក្រៅចេះណាតែបើថាចូលដល់ក្នុង check មើលថតរូបថតតម្លៃគេឲ្យថតទេបងប្អូនឥឡូវយើងថតទៅពីក្រៅបានបងប្អូននេះចេះណាបងប្អូនអានេះហាង Lagos នេះបងប្អូនហាងកៅអៅតាមរូបកំពើ Lagos ចូលដល់ 100% មកឲ្យចូលឲ្យតែឃើញពួកមានសន្តិសុខឈរជុំវិញនេះគេឲ្យចូលអញ្ចឹងខ្ញុំខ្ជិលចូលបងប្អូនខ្ជិលទៅចិត្តនេះហាងនេះអីគ្រឿងអលង្ការបងប្អូនហាងពេជ្របងប្អូនស្អាតស្អាតចាណាបងប្អូនឃើញហាងនោះហាង Louis Vuitton ចាហាងកាបូប Louis Vuitton ចាហើយដើរទៅទីនោះ Macy's បងប្អូន Macy's ហើយកន្លែងនេះអានេះគេហៅ Union Square បងប្អូនកន្លែងនេះដូចថាបើសិនជាពេលយរោមទៅដល់ពេលមាន Christmas អីគេកន្លែងនេះគេបើកឲ្យយើងមានអាជិះ ski ice skating បងប្អូនចាតែឆ្នាំនេះអត់មានទេបងប្អូនពីព្រោះអីវាCOVID គេអត់បើកបងប្អូនចាខាង Apple នៅជ្រុងមកខាងនោះបងប្អូនឥឡូវអត់បានចូល Apple ទេថ្ងៃនេះឥឡូវចាំថ្ងៃក្រោយឥឡូវពីព្រោះអីខ្ញុំបញ្ញាប់ទៅដោកៅអៅហើយខ្ញុំចង់ដើរកៅអៅខ្ញុំចង់ដើរអត់ទិញអីវ៉ាន់ចាំថ្ងៃក្រោយចាំមកថតកុំព្យូទ័រហើយនឹងទូរស័ព្ទឲ្យបងប្អូនមើលកន្លែងចតឡានបងប្អូនចតឡាននេះ Union Square មែនបងប្អូនឥឡូវខ្ញុំឡើងទៅលើថត Union Square បងប្អូនមកជុំណាព្រោះអីចូលនេះចឹងហើយស្អាតបងប្អូនអានេះមកមើលទៅឡើងពណ៌បៃតងស្អាតហ្មងមកយ៉ាងដែរឥឡូវទៅខាងនេះគេដើរទៅខាងនោះមកជុំឲ្យបងប្អូនមើលមេស៊ីច្បាស់តិចនេះចាខាងនេះមេស៊ីបងប្អូនណាចាខ្ញុំទៅមេស៊ីនឹងបាត់តែដោយសារតឥឡូវអូខេឥឡូវថតទៅស្គាល់បងប្អូនមកជុំសិននេះមេស៊ីចាតែប៉ុន្តែខ្ញុំចង់ទៅនោះបងប្អូន sorry buddy ខ្ញុំចង់ទៅ Express នៅខាងនោះបងប្អូនឃើញទេខាងនោះ Express ចាខ្ញុំទៅ Express ដើម្បី
ដូរកៅអៅបងប្អូនទិញកៅអៅនៅ Express តែឥឡូវទៅតែដូរនេះកន្លែងរូបចម្លាក់កៅអៅExpress នៅចង់និយាយថាកន្លែង Union Square ចានេះបងប្អូនកន្លែងគេអង្គុយលេងចេះណាគេមានកន្លែងយើងអង្គុយញ៉ាំអីចាអង្គុយជជែកគ្នាលេងចឹងទៅហើយមានអូនខ្លះសួរថានៅស្រុកអាមេរិកគេមានអាគីគីឡូនៅកណ្ដាលទីសាធារណៈអត់ទេបងប្អូនអត់មានទេគេអត់មានអាគីគីឡូនៅទីសាធារណៈទេបងប្អូនណាតែបើត្រឹមអោបត្រឹមថោកគ្នាអូខេគេមានគេអោបថោកគ្នានៅកណ្ដាលទីសាធារណៈអត់មានបញ្ហាបងប្អូនចាបើសិនបងប្អូនអាគីគីឡូនៅទីកណ្ដាលសាធារណៈបើគេចាប់បានយើងមានរឿងហើយបងប្អូនណាមានអូនខ្លះសួរខ្ញុំប្រាប់ថាតើគេមានអាគីគីឡូអត់នៅសមុទ្រនៅអីចឹងណានៅកណ្ដាលសមុទ្រចឹងនៅកន្លែងជ្រៅឆ្នេរខ្សាច់ហ៎ចាអត់ទេបងប្អូនអត់ទេណាគេអត់ធ្វើអញ្ចឹងទេគេសេរីប៉ុន្តែសេរីអត់ដល់ថ្នាក់ហ្នឹងទេបងប្អូនចាមានអ្នកនៅតែធ្វើអញ្ចឹងបងប្អូនគេដូចថាទៅកន្លែងស្ងាត់លួចធ្វើស្ងាត់កុំឲ្យគេដឹងកុំឲ្យប៉ូលីសឃើញអញ្ចឹងវាមានបងប្អូនវាមិនអត់ទេប៉ុន្តែគាត់ថាมันជាចំហបើកចំហអីទៅអាគីគីឡូនៅមកគេមកឯងកណ្ដាលផ្លូវកណ្ដាលអីចឹងអត់ទេបងប្អូនណាអូខេនោះបងប្អូនអានោះហាង Express ណាហាងដែលខ្ញុំទៅដូរកៅអៅលើហ្នឹងបងប្អូនណាឥឡូវចាំទៅជួបគ្នានៅ Express ព្រោះឯកន្លែងនេះអស់ហើយប៉ុណ្ណឹងបងប្អូនខ្ញុំមកដូរកៅអៅ Hello ស្អាតបងប្អូនឥឡូវយើងដើរមកកៅអៅមកជុំសិនណានៅ Express កៅអៅ Express នេះហាងចំណូលចិត្តរបស់ខ្ញុំបងប្អូននេះ Oh, okay. No worries.